យើងមានដឹងលទ្ធផលចោលគេចេញវិនិច្ឆ័យមកយើងប្រាក់ខែមានដឹងទេអត់ដឹងទេណាឥឡូវគេឡើងឲ្យ$5ទៀត100យល់បាទឥឡូវខ្ញុំមកចង់សួរយកខ្ញុំក៏ប្រាប់គេសេចក្តីជូនដំណឹងរបស់ក្រសួងការងារណាអញ្ចឹងយើងចង់បានការចរចាមួយដែលច្បាស់លាស់មែនទេក្នុងនាមជាកម្មករហើយយើងចង់ឲ្យគណៈបកសង្គ្រោះជាតិក៏ជួយតាមមើលរឿងការចរចានឹងដែរបាទអត់ឲ្យយើងចោលគ្នាទេអញ្ចឹងហ៎សន្យាមួយគ្នាចង់ឲ្យគណៈបកសង្គ្រោះជាតិសន្យាហ៎បាទអត់រត់ចោលគ្នាទេណាព្រោះឥឡូវឮថាព័ត៌មានថាថ្ងៃ2នេះគឺមានការជួបជុំគ្នាអញ្ចឹងគឺយើងត្រូវចងជាប់គ្នាមានថាដោះស្រាយកម្មករផងដោះស្រាយរឿងសង្គ្រោះជាតិផងរឿងជាតិយើងផងអញ្ចឹងណាអញ្ចឹងក៏ចង់ប្រាប់ដល់ថាគេឡើងឲ្យ$5ទៀតក៏តែនេះគឺជាការចេញសេចក្តីព័ត៌មានដោយក្រសួងការងារណាអញ្ចឹងយើងអត់ព្រមទេសហជីពទាំង6ក៏អត់ព្រមទេអញ្ចឹងយើងចង់ឲ្យមានការចរចាគ្នាឲ្យច្បាស់ថាតើមិនបានអត់ឲ្យ160ហ្នឹងណាមកពីមូលហេតុអីខ្ញុំចង់លើកមូលហេតុទី3មូលហេតុទី1គឺរដ្ឋាភិបាលត្រូវតែកែប្រព័ន្ធរបស់ខ្លួនចេញពីផ្ទៃក្នុងទី1មកពីខ្លួនឯងព្រមកែឬក៏មិនទី1ទី2មកពីតកែនឹងមិនអាចឲ្យបានមូលហេតុអីបាទព្រោះយើងដឹងទាំងអស់គ្នាថាតកែគាត់អត់បង្ហាញឯកសារគាត់ថាគាត់ចំណេញងានគាត់ខាតងានគាត់អត់បង្ហាញទេមានគណៈកម្មការដែលស្រាវជ្រាវតែគេអត់បង្ហាញយើងចង់ឲ្យដឹងថាបើតកែគាត់ប្រកាសជាខាតមែនបើប្រកាសជាខាតមានអ្នកសេដ្ឋកិច្ចមានអីតាមដានត្រឹមត្រូវមែនយើងមិនខ្ចីទីទេមែនទេបាទឲ្យដឹងថាខាតមែនតែកុំលុយល្បិចបាទអញ្ចឹងរឿងមានពីរហ្នឹងទី1អាចឡើងប្រាក់ខែបានត្រូវតែរដ្ឋាភិបាលដោយប្រព័ន្ធបញ្ហាអំពើពុករលួយនឹងសិនយល់ទេខ្លួនឯងអត់ព្រមទៅដាក់សម្ពាធលើដល់កម្មករយកប្រាក់ខែតិចដើម្បីប្រកួតប្រជែងនឹងប្រទេសគេចុះខ្លួនឯងនឹងមិនបន្ថយអាលុយនឹងតិចដែរមកអញ្ចឹងហ៎អាលុយពុករលួយលើបន្ថយដែរទៅមិនក៏ឲ្យមកបន្ថយដល់កម្មករយើងថយអញ្ចឹងយើងអត់ចង់ឲ្យនរណាមួយជុំគ្រោះថ្នាក់ឬក៏លំបាកទេយើងត្រូវតែជំរុញឲ្យមានការចរចាត្រឹមត្រូវអញ្ចឹងសូមឲ្យប្រកាសដល់បងប្អូនកម្មករទាំងអស់កុំបាក់ស្មារតីយើងធ្វើកតកម្មរហូតដល់មានការចរចាត្រឹមត្រូវនោះទេចាប់ពីថ្ងៃ2ទៅយើងធ្វើនៅតាមរោងចក្រសហជីពសូមស្នើឲ្យកម្មករធ្វើនៅតាមរោងចក្រទាំងអស់បាទគ្រប់កន្លែង